ឯកឧត្តមអ៊ុតក្លឹងនិងសហការីបានចុះត្រួតពិនិត្យតាមដានកិច្ចដំណើរការរត់សាកល្បងជាជំហានជំហាននៃប្រព័ន្ធរោងចក្រផលិតទឹកស្អាតថ្មីកំពង់សីមា។ នៅថ្ងៃទី21ខែមករាឆ្នាំ2026នេះ ឯកឧត្តមអ៊ុតក្លឹងអគ្គនាយករដ្ឋាករទឹកបាត់ដំបងនិងសហការីបានចុះត្រួតពិនិត្យតាមដានកិច្ចដំណើរការរត់សាកល្បងជាជំហានជំហាននៃប្រព័ន្ធរោងចក្រផលិតទឹកស្អាតថ្មីកំពង់សីមា និងការផ្ដល់វគ្គបណ្ដុះបណ្ដាលជំនាញបច្ចេកទេសសម្រាប់គ្រប់គ្រងការដំណើរការឧបករណ៍បរិក្ខារ ការថែទាំ និងការជួសជុលលើប្រព័ន្ធរោងចក្រប្រព្រឹត្តកម្មទឹកស្អាតថ្មីនៃគម្រោងផ្គត់ផ្គង់ទឹកស្អាតនិងអនាម័យខេត្តបាត់ដំបង ដែលជាគម្រោងរបស់រាជរដ្ឋាភិបាលកម្ពុជា ក្រោមគម្រោងសហហិរញ្ញប្បទានសម្បទានរបស់ធនាគារអភិវឌ្ឍន៍អាស៊ី ADB ទីភ្នាក់ងារបារាំងសម្រាប់ការអភិវឌ្ឍ AFD និងថវិកាបដិភាគរបស់រាជរដ្ឋាភិបាលកម្ពុជា ដែលបានបិទបញ្ចប់ការសាងសង់ជាស្ថាពរនៅចុងឆ្នាំ2025។ ឯកឧត្តមអ៊ុតក្លឹងបានបញ្ជាក់ថា សមិទ្ធផលសំណង់សម្រាប់គ្រប់គ្រងទឹកស្អាតខ្នាតធំមួយនេះជាប្រវត្តិសាស្ត្រចុងក្រោយដ៏សំខាន់សម្រាប់ទីរួមខេត្ត រួមមានស្ថានីយ៍បូមទឹកឆៅមួយកន្លែងសម្រេចបាន100% រោងចក្រប្រព្រឹត្តកម្មទឹកស្អាតមួយកន្លែងដែលមានសមត្ថភាពផលិត50000ម៉ែត្រគូបក្នុងមួយថ្ងៃសម្រេចបាន100% ពង្រីកបំពង់ទឹកស្អាតប្រវែង94គីឡូម៉ែត្រសម្រេចបាន100%។ ឯកឧត្តមបានបញ្ជាក់បន្ថែមថា សមិទ្ធផលគម្រោងខាងលើត្រូវបានបិទបញ្ចប់ការសាងសង់ទាំងស្រុងនៅត្រឹមចុងឆ្នាំ2025 ហើយរាជរដ្ឋាភិបាលកម្ពុជាមានផែនការសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការនៅខែមីនាឆ្នាំ2026 ដើម្បីផ្គត់ផ្គង់ទឹកស្អាតបម្រើនិងលើកកម្ពស់សុខុមាលភាពសាធារណៈនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋប្រកបដោយបរិយាបន្ន។